Aïe, aïe. Đây nha. Đây chân bánh nắng ba nha. Kết mình. Thôi mình chay mà mình ai chay hơi. Hơi còn dưỡng chất mì ba nè. Chay bỏ bỏ, chay bỏ mà. Tại rồi luôn á. À thế. Xì ơi hả cả. Toàn xì chế, toàn mà chế. À thế, xì chồng. À thế. Xì chồng mỏ à, xì chồng xì tất à. Học của bỏ đó. Học xì chồng mỏ à. Ừ, trong bàn. Trời na tao. Học xì xa đó. Ta. Cho thầy bấy xe mùi. Họ ngọc. Đã hãy quên ái quá. Cho mấy thứ tay mà đấy. Hồn. Bàn ốc tròn vô. Thấy gì chết tam. Plop. Ấy trong vi vô bật thô bật thiêng mà. ตุ๊กนี่สัตว์ขนาดโตต้องทิ้งบ้านสวนหลังยืนเตะจำมันมากบ้านเด็กเมาเนาะบ้านเด็กบ้านเด็กทั้งไงวุ่นวุ่นมั้งเพีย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 งกลางมีนาโลกคล้ายเหมือนบ้านบ่อโลกซะលេងលេងលោកគាត់ពងមួយដេកជឿគេតាដើរទៅដើរមកបានស៊ីលើអីយ៉ូមកក្រោយបានដើរទៅគេអត់មានជំនឿអូបាទគាត់ចង់ចង់ចំមានជំនឿទៀតខ្ញុំស៊ីនេះតែហើយឡើយគាត់សាយើងល្អណាសាយើងល្អអូអានងុយដេកតិចបងងុយងុយដេកងុយដេកដែរហ្មងមែនវិញដែរទៅទៅអាយយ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 តាយើងទៅដែរអត់ពីសិនយើងលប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 ទៅយើងអូអើយអត់កើតអូសំខាន់អាយយកទៀតតែគេចាំប្រយតែជើងសិនបងត្រង់ជើងសិនតែត្រង់ជើងចាំឡើងលើចាប់ទូកចាទេអត់ចាទេបងហួយមកមកមកឡើងចាប់ទូកមកឡើងចាប់ទូកមកបាទឡើងចាប់ទូកជើងខ្ញុំមកបាទចាប់ពីទីផ្ដាច់ទេស៊ីអីសេះចងតាអឺយើងចាក់អីទឹមចាក់អីចោលខ្លះមកបាទមកកាត់ចូលមិនទាំងសេះយើងខូចមកទីចោលសេះហ្នឹងយើងចូលទៅណាយើងកក់ក្តៅដែរចូលស៊ីលាក់មួយទៅដល់មិនរាប់កូនក៏ពីររាប់ទៅបើយើងបានឆាប់ដឹងចេះចាញ់ស្មើប៉ុណ្ណាគំនិតគឺរាប់ទៅគំនិតគឺងប់នៅទេណាហូងនេះគំនិតឯកតាកដាហ្នឹងអត់តមានប្រយោជន៍ទេតចុងក្រោយឯកតាកដាហ្នឹងគាត់និយាយធ្នូគេមកទេ
ក្រពមានស្រីយកស្រីជួយទៅថៃនៅស្ទូនេះអញ្ចឹងហ្មងនេះអញ្ចឹងប្រឡាគេគេដប់គោដប់ត្រីដប់សេះអញ្ចឹងមកគ្រូស៊ីមកអញ្ចឹងស៊ីម្នាក់មួយកោ2 0គាត់ឲ្យវែងតិចជិះតែមកត្រីណាមកសេះខ្លួនទៅមកសេះទៀតនេះស៊ីជាស៊ីមួយពេលយើងស៊ីត្រីនឹងដូចគ្នាដេញដេញសេះចងឯងគូឯងចងចងក៏ដប់ទូកមកធ្វើម៉េចដប់ដប់វាយតោះទូកមកទៅវាយតោះទូកចោលមកយើងទៅមកវាក់ទូកនោះផឹងមកនាងហ្នឹងនោះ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 ស្រីសេះមិនជើងស្រីសេះមិនជើងយកឲ្យចងបានដែរតើតើតើអត់ចាទេបងអឺទិញមកទៀតបងទៅទៅទៅគេចេញអូទៅទុកមិនសិនបាត់បានបានបានតែបងបោះសិនអញ្ចឹងបោះសិនអញ្ចឹងចាំបោះត្រង់វិញបោះបោះទៅមុខខុនហ្នឹងហ្មងចែករួចហីមើលគេដាស់ស្អីមើលមើលមើលខ្មៅគេដាស់នេះមានបោះខ្ញុំថាហ្នឹងតែបោះអញ្ចឹងមកខនចេញរួចទៅចាប់ទៀតចាប់ណាជើងត្រីចាប់លើទៀតបើចុះខនគេអុកបានដែរអុកបានត្រៃ4យើងត្រៃ4ដែរបាទដែរមកចាក់ត្រៃបកទៅសិនហ្មងចាក់ត្រៃបកក្នុងជើងសិនឈ្នះគេតាមគាត់អូយ៉ាងចូលខុនទៅក្រោយវិញចាក់ត្រៃ4ទី3សិនមកចាក់ត្រៃបកទៅក្នុងនឹងត្រៃបកក្នុងចាក់ទៅក្នុងយើងខ្ញុំចូលខុនទៅបន្តស៊ីឆៅនេះយ៉ាឆៅនេះទីធំធំបណ្ដោយទៅវិញលួចស៊ីមិនបានយីធ្វើមិនអស់អីស៊ីបានលួចស៊ីមិនបានតែមិនដាក់ស៊ីត្រង់ត្រង់តែមកវិញបើគេឲ្យលួចស៊ីហ្មងយីខ្ញុំចេះនៅក្នុងអងគាត់សិនតិចទេបងនេះតោចឹងអត់នេះតោអូចុយយើអត់ផងហ៊ានផងអងអងបាទបាទបាទទេតើអត់ទេមិនដល់ផ្ទៃណាឡើយណាបាទមួយទៅលក់ចូលទៅហាងកសត់មកយូរណាស់ហើយហើយទៅក្រូចបានផឹកហងតាំងមកចូលវោអាយយ៉ាងណាហាងកសត់ហ្នឹងហាងកសត់លឺលឿនជ្រុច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 ទឹកអត់មើលទៅអូយចង់ពេញតាក់ហ្នឹងទឹកសតមួយមកដល់អត់រាប់មែនអត់ទេអុកអុកម៉ែរាប់រាប់អត់ហ្នឹងដែរណាហ្នឹងជិះមហារាប់ឲ្យត្រឹមយើងដេញដែររាប់រាប់ឲ្យស្រួលហ្មងហ្នឹងហើយ
ធ្វើអីគាត់បានផងគាត់បានទៅទៅវិញជិះគាត់ដាក់ទៅឲ្យធ្វើបានព្រៀងព្រៀងអាយយោគិនកណ្ដេះវិញហេមកទៅទៅមកគុំអត់ទេជិះនឹងចៃទៅໃຄមកមជើងហ្នឹងអត់ទៅវិញហើអាយយោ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 ហ៊ឹមនេះជិះទៅបានទេជើអីយោយោយោយបោះសេះមកហើយដងចែកទេដងចែកទេទេចែកទៅដងចែកទេស៊ីថៃផឹងចាំមកស៊ីគេសួរសួរមកកាត់គោ2អាហ្នឹងបានបងមកស៊ីបានស៊ីទៅបោះចេញមកឲ្យស៊ីទៅស៊ី2បានចូលសិនអឺគេមកចងវិញឲ្យស៊ីត្រីហ្នឹងចាញ់មកដែរតែយើងត្រីគៀនត្រីគេត្រីកណ្ដាលនេះណាគៀនកណ្ដាលអីល្អណាស់ញ៉ាំញ៉ាំឈ្នះឈ្នះយកលើវ៉ាឈ្នះឈ្នះឈ្នះបានស៊ីកូនមួយហើយភូមិហើយនងហ៎បាត់ហើយនងហ៎បាត់ហើយបាត់ហើយនងហ៎បាត់ហើយគាត់បោះចោលបានទៀតចោលផ្ទៃផ្ទៃចោលយើងស៊ីថៃហើយយើងស៊ីថៃចេញហើយយោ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 តែស៊ីថៃស៊ីថៃដែរថៃម្នាក់មួយដែរស្អីនេះនំគេស៊ីយើងកាត់ដូចមួយយើងស៊ីថៃមួយដេញសេះចូលអង្គទៀតជួយល្អដូចផ្កាអូច្រឡំប្រាប់អូនងាប់គាត់នេះងាប់អូនហូមអត់ល្អដែរងាប់ប្រាប់គ្រូទេចោលហ្មងងាប់ហ្មងថាដល់កំរងអស់បាទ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 អូដល់មករត់ខុនមិញណាបានរត់ទៅណារត់ទៅណាអញ្ចឹងមិនអុកមកថៃអ្ហាទៅអុកមកថៃបងអុកទៅអីចង់បិទទៅយើងទុកទៅស៊ីបានថៃយើងចង់ទៅលឿនវិញផ្អាប់មកអូចាក់ថៃផ្អាប់មកអាប់ទៅស៊ីអុកគូលមកចងអាស៊ីសេះស៊ីមានអីអាប់មានអីអាប់បានគូលមកចងវិញបាទយើងស៊ីសេះបានតាបាទហ្នឹងនេះបានងាប់ហ្នឹងมันទឹកភ្នែកមែនតើណាលើដំណីមកតែមិនដែរណាអត់ស្រាប់ឯងមួយយ៉ាងណាប៉ុណ្្នឹងទេណាអឺស៊ីអស់មកទៅទេមកចឹងស្ដីបងសេះអោយវាអោយវាអត់ទេមកចាក់អត់ដល់ដែរមកចាក់អត់ដល់មកគេឃើញកលាងហ្នឹងអត់តាយើងនៅទៅណាតើមានហេតុភេទអីគ្រូមិញហ្នឹងលេងមើលពីយ៉ាយ៉ាតន់ធានតាធានមកបាច់នឹងមើលបាច់នឹងមួយមើលហ៊ានទេស៊ីថៃយើងគាត់បាច់ខានជួយយូរគាត់ខានជួយយូរអឺសម្រាប់សម្រាប់បដ ாய் ចោលត្រីនេះស៊ីអីស៊ីល្អវិញជួយយើងមួយជួយណាស់ប៉ុណ្ណេះហ៎ល្អវិញចោលត្រីស៊ីអុកចាំដល់ខ្លួនដែរយូរមកណាដេញមកទៀតយើងឲ្យគេដេញមួយមកអូទៅចាំឈ្នះឡើយហ្នឹងឲ្យអស់អស់ទុកមួយសំដោលដេញដោចោលចាក់អងទៅ
ដេញទេចោលមួយទៅទៅអញ្ចឹងមកកាឡាជាប់ដូចគ្នាពេញទឹកពេញដីជួយទៅវិញចាំតាមគ្រូវិញជុំមុននោះដូចស៊ីបានដល់អត់ទេអត់ទេកានឹងស៊ីបានពេកតែយើងចាញ់ចោលហ្នឹងដល់យើងធ្វើជាភៀនខ្លៃស៊ីសេះមួយអុកស៊ីតុលវិញតាមតាមណាមិនមែនស៊ីទេយើងកុំស៊ីសិនមកស៊ីសិនតែស៊ីទេហើយសេះមកណាជួយបង្ហាប់បង្ហាប់មិញមិនស៊ីទៅមិនយកគោលស៊ីសេះនេះធម្មតាទៅអូគេស៊ីទូអើត្រូវចាប់វិញទូទៀតប្រត់អាមុនដបងនោះគេចាប់ស៊ីអស់គេអត់ស៊ីប្រត់ឯងនេះមិនស៊ីណាអូគេគោគាត់នៅទៅហ្នឹងហើយសេះយើងនៅហ្នឹងទូមានបានស៊ីអស់ណាវាអត់ទៅអស់បានស៊ីអស់ស៊ីតោចោលហ្មងនេះបងខំហើយធ្វើបាបអូនខ្លាំងណាស់ចាញ់ទៀតជួយយ៉ាងចាញ់ទៀតដល់ពេលបាក់ចាញ់វាចាញ់ទៀតជួយទៀតអូនដូចជាអត់ស្អីតនការជាមកយើងចង់ស្មារតទៅទុកស្មារណាស្មារយើងដូចជាអត់មានអីសឡាប់គាត់ដែរព្រោះមកលើពីមុខដូចជាអូនថាមកថាមកទេបងប្អូនណាចូលមកណាចូលមកណាទៀតតាជាទៀងមួយទេទេស៊ីឈ្នាងទេទៀតស៊ីឈ្នាងទេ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 មកយកមកឲ្យចោលយកដៃមកចងអញ្ចឹងតមួយទៀតទៅបើមិនស៊ីតមួយទៀតមានកន្លែងអត់តអបហោប្រាច់ប្រាច់តណារួចអញ្ចឹងទី3មករបអញ្ចឹងតោះលេងយកស្មារណៃលេងដែរលេងអីលេងយកឈ្នះចាញ់មើលចាញ់មើលណោះអស់ប្រមាណនោះជួយថ្មអីចូលមើលប្លោះនឹងវិញដូចគ្នាមកមកប្រត់ប្រត់ហ៎បីទុកវិញបាយបាទឡើងបីទុកហ៎ទៅប្រែនអូទៅទុបសិនណែហើយទៅទុបសិនល្អដែរជូតជូតទៅគេមិនបានស្រឡាញ់យើងទេជូតទៅជូតទៅណែបាយហើយដូងតិចតិចទៅឡើងស៊ីកូលធម្មតាថយស៊ីត្រីធម្មតាស៊ីតកូលស៊ីអីថ្ងៃហ្នឹងស៊ីស្អីចងបានទេស៊ីទៅហ្នឹងហើយខ្ញុំក៏ត្រូវតែចេញទៅស៊ីដែរស៊ីខុនរោទៅស៊ីថៃអូយកអីស៊ីហឹងអោពីយកត្រីស៊ីយើងស៊ីអោទៅស៊ីខុនរោគេស៊ីត្រីយើងអត់យើងទៀតទៅយើងស្មៅស្មៅឬក៏យកហើយស៊ីអស់ម៉ែហើយស្មៅទៅជិតពេកទៅធូរកុំអរអូតតាស៊ីបានហើយចុះយកអត់ក្នុងក្រាទៀតអរគុណ
ឡើងមកចាក់សោខ្លួនឯងទុកទៀតគ្រូចប់ហ្មងខ្ញុំនៅវិញអីធ្វើមកអញ្ចឹងចាក់សោខ្លួនឯងទៀតអីតើមកលេខកាឡានេះចូលមកនេះបានមិញអូខេអរគុណអរគុណគ្រូអូគេតទូក៏អីយ៉ាហើយសេះនឹងបោះកាលនេះនេះនៃចាំចងអានេះចឹងយើងទៅសាឡាប់ឡាប់មែនហ្នឹងសេះបោះរួចផងនៅចាំចងលុបលុនណាស់គេឲ្យស្មើមិនព្រមទេទៀតពីដៃសោះឆេឆាយមែនឆេឆាយមែនឥឡូវឡើងពីដៃសោះឆេឆាយមែនឥឡូវឡើង3បណ្ដោយនោះតាណាតាណាតាណាចង់លក់អាណាលក់ស៊ីលក់ស៊ីតាណាមកលក់ស្អីតាណាចង់ថយក្រោយអីងល់ងល់យ៉ាទីខាងណាណាបានដៃយ៉ាយ៉ាអាយ៉ាចង់យោយោអឺអូវ៉ៃលឿនមកដាច់ងាប់ហើយចេះបាច់គុណចឹងចេះបាច់គុណដាច់ធ្វើមិននៅវាំងឲ្យធូលហើយវាជាតបមិនមែនចាញ់មកហាវាលហ្នឹងទេវាលមឹកតែតាហោខ្លាំងចឹងអុកមួយទៀតចុះនាងចុះហោចុះនាងសិនមកអុកមួយទៀតចុះចុះអត់ចុះមកស្រីសម្លាប់ហើយដល់ឆ្លឡៃចុយដាក់អប់នេះអាយូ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 អូសិនអូសិនអាយូយូយូស៊ីស៊ីហើយមិនស៊ីអីមកនេះមកអត់មានផ្លូវរត់ទៀតណាសេះនឹងគេក្លេជាប់អីអូស្រឡាញ់ថៃគេមួយហើយអឺឲ្យស្គាល់ពាក្យថាចំណង5ប្រការហ្នឹងមិនអាហ្នឹងគេឲ្យចំណង5ប្រការហ្នឹងអត់មានដកអីរួចទេអស់សេះហ្នឹងចាញ់ចាញ់ស្អីមិនអត់ប៉ស៊ីសេះមួយចុញស៊ីសេះទៅទេចឹងចុញស៊ីសេះទៅទេវាយកមកសេះទៅទេធំហ្នឹងគ្រូយើងដូចជាទៅសម្លាប់បានដែរនេះយកគោមួយមកសម្លាប់ដឹងអីថាមកស្មានដែរគាត់មកសម្លាប់ចូលចូលបាទនេះតែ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 នេះសេះក៏ស្មានចាំបាច់ស៊ីអីខ្ញុំគៀបបានដែរអញ្ចឹងបានទេឥឡូវបើស៊ីអញ្ចឹងក៏បានដែរបើថាមិនដាក់ស៊ីសេះស៊ីត្រីក៏បានដែរស្មានអីជំរឿនគេមានដល់ទៅ2 3អត់គឺស្មានចុះណាអើចាំយ៉ាងម៉េចគូមានស្មានចាញ់